សួស្តីអ្នកទាំងគ្នាស្វាគមន៍មកកាន់វីដេអូថ្មីមួយទៀតហើយប៉ុន្តែមុននឹងចូលទៅកាន់វីដេអូនេះសូមអ្នកទាំងគ្នាចុច Subscribe ហើយបើករូបកណ្ដឹងផងអញ្ចឹងនៅពេលខ្ញុំផុសវីដេអូថ្មីៗអ្នកទាំងគ្នានឹងទទួលបានវីដេអូភ្លាមៗហើយសម្រាប់វីដេអូនេះខ្ញុំចង់បង្ហាញអំពីការដាក់ Picture in Picture Mode នៅលើ version 14ហើយសម្រាប់អ្នកទាំងគ្នាដែលមានបញ្ហាទាក់ទងនឹង Picture in Picture Mode នៅពេលដែលអ្នកទាំងគ្នាចូលទៅក្នុង Safari ហើយចូលទៅកាន់ YouTube ហើយនៅពេលដែលអ្នកទាំងគ្នាបើក Picture in Picture Mode គឺវាអត់ដែរដោយសារ YouTube គាត់បានបិទអញ្ចឹងសម្រាប់វិធីថ្មីនេះគឺងាយមែនទែនអ្នកទាំងគ្នាត្រូវការកម្មវិធី Shortcut លើ version 14ហើយកម្មវិធី Shortcut ហ្នឹងគឺវាមកស្រេចហើយមួយទៀតអ្នកទាំងគ្នាត្រូវការ download កម្មវិធីឈ្មោះ Script Table កម្មវិធីហ្នឹងអ្នកទាំងគ្នាអាច download free ពី App Store បានអញ្ចឹងអ្នកទាំងគ្នាគ្រាន់តែចូលទៅកាន់ App Store ហើយ search ថា Script Table បន្តមកទៀតអ្នកទាំងគ្នាចុច get ហើយចុច download មកបន្ទាប់ពី download ហើយដំបូងអ្នកទាំងគ្នាចូលទៅកាន់ setting សិនអញ្ចឹងខ្ញុំសូមចូលទៅកាន់ setting ហើយបន្តមកទៀតអ្នកទាំងគ្នាអូសចុះក្រោមរកកម្មវិធីឈ្មោះ shortcut កន្លែងត្រង់នេះអ្នកទាំងគ្នាត្រូវចុចបើក allow untrusted shortcut បើអ្នកទាំងគ្នាអត់បើកទេគឺអ្នកទាំងគ្នាអាចប្រើប្រាស់ shortcut បានអញ្ចឹងចុច allow មកបន្តមកទៀតដាក់លេខកូដបើអ្នកទាំងគ្នាមានលេខកូដទូរស័ព្ទហើយបន្ទាប់ពីអ្នកទាំងគ្នាដាក់ហើយកាន់ន័យខ្លះបើអ្នកទាំងគ្នាអត់អាចបើកកម្មវិធី shortcut នឹងបានអត់អាចបើកប៊ូតុងនេះបានវាលោតពណ៌ប្រផេះអ្នកទាំងគ្នាអាចចូលទៅកាន់កម្មវិធី shortcut វិញមកហើយបន្តមកទៀតអ្នកទាំងគ្នាចូលកន្លែងខាងស្ដាំនេះហើយចុចមុខងារ shortcut មួយចំនួននៅលើនេះមកប៊ូតុងហ្នឹងគឺវានឹងលោតឲ្យយើងដាក់វិញហើយអញ្ចឹងបន្តមកទៀតបន្ទាប់ពីអ្នកទាំងគ្នាបើកអាហ្នឹងហើយអ្នកទាំងគ្នាចូលទៅកាន់ Safari ហើយអ្នកទាំងគ្នាចូលទៅកាន់ link មួយនេះហើយ link មួយនេះខ្ញុំបានដាក់នៅក្នុង description របស់ខ្ញុំអ្នកទាំងគ្នាអាចចុចត្រង់នឹងបាន direct ពីក្នុង link description របស់ខ្ញុំមកហើយបន្តមកទៀតអ្នកទាំងគ្នាចុច get shortcut ហើយវានឹង load ចូល shortcut បន្តមកទៀតអ្នកទាំងគ្នាចុចអូសចុះក្រោមអស់មកអូសអានឹងចុះក្រោមអស់ហើយចុច allow untrusted shortcut ហើយវានឹង add ចូលហើយវានឹង load ចូលក្នុងនេះដូចអ្នកទាំងគ្នាបានឃើញអញ្ចឹងដើម្បីមើល picture in picture mode អ្នកទាំងគ្នាអាចចូលទៅកាន់ YouTube វិញបន្តមកទៀតខ្ញុំសូមឧទាហរណ៍វីដេអូនេះមួយជាខ្ញុំគ្រាន់តែចុចបើកមកដើម្បីមើលក្នុង picture in picture mode ខ្ញុំគ្រាន់តែចុចកន្លែងប៊ូតុងព្រួយនេះហើយខ្ញុំអូសមកឆ្វេងចុចពាក្យ more ហើយបន្ទាប់ពីអ្នកទាំងគ្នាចុច more អូសចុះក្រោមអ្នកទាំងគ្នានឹងឃើញថាឃើញពាក្យ YouTube PiP ណាចុចត្រង់ហ្នឹងមកបន្តមកទៀតអ្នកទាំងគ្នានឹងឃើញ message ត្រង់នេះចឹងចុច OK បន្ទាប់ពីចុច OK គឺវានឹង load ចូលហើយចឹងអ្នកទាំងគ្នាអាចមើលបានហើយវីដេអូហ្នឹងវាមានមុខងារមួយចំនួនដែរអ្នកទាំងគ្នាអាចសេរី resolution ក៏បានអាចសារក៏បានអញ្ចឹងនៅពេលខ្ញុំត្រឡប់មកក្រោយវិញដូចអ្នកទាំងគ្នាបានឃើញចឹងវីដេអូហ្នឹងគឺវានៅក្នុង picture in picture mode ហើយបើទោះតែខ្ញុំចូលទៅក្នុង YouTube វិញក៏ដោយមុខងារហ្នឹងគឺនៅតែដើរធម្មតាជាអាចបិទអានេះមកចឹងអ្នកទាំងគ្នានឹងឃើញមុខងារហ្នឹងដើរធម្មតាអញ្ចឹងណាហើយអរគុណច្រើនសម្រាប់ការទស្សនាបើអ្នកទាំងគ្នាចង់បានវីដេអូថ្មីៗសូមអ្នកទាំងគ្នាចុច Subscribe ហើយខ្ញុំនឹងជួបអ្នកទាំងគ្នានៅវីដេអូក្រោយទៀត